Yeah. Pachan and Prom the cat. I just brought it all right here, cuz. Alright. Morano. ខ្ញុំកាត់ចិត្តមិនដាច់ពីសិល្បៈទូមានការងារធ្វើទូនេតិហើយនឹងឋានៈហើយខ្ញុំមិនអាចឈប់នៅស្ងៀមប្រឹងធ្វើខ្វាក់ជីវិតនៅក្នុងសង្គមគេបែងចែកតាមឋានៈអ្នកហើយកុំចាញ់ហើយងាប់នៅលើសាយវៀនដោយអ្នកក្ររមអ្នកក្រឯអ្នកមានរត់អ្នកមានជីវិតបែបនេះមែនទេយើងជិះម៉ូតូកាត់ភ្លៀងឯអ្នកជិះឡានប្រឹងស៊ីផ្លេសង្កត់កសាប់នៃពពួរអភិជនថ្មីមិនទាន់នឹងគ្រប់អាយុនៃបើកបោដោយកេងពុនអនុញ្ញាតពីម៉ែឪឲ្យហើយចេះបើកមុនបើបុកគីងាត់តាមផ្លូវចាក់ឪអ្នកសងសកុនអនុសម្បត្តិគេនេះហាថ្ងៃហាភ្លៀងកាពីនៅសន្តិសុខគ្មានថ្ងៃបុនគ្មានថ្ងៃទៀតពេលខ្លះត្រូវគុណលោកធំមើងងារបើកបោខុសច្បាប់ហើយក្នុងនេះឈ្មោះថាបុនស័កប្រយ័ត្នរលាយឈលំរឹងនឹងព្រមលេខិនគង់គិតតែអ្នកត្រូវទៅពេលនេះអ្វីក៏អាចធ្វើបានបើសិនជាអ្នកខំប្រឹងតស៊ូជាងនេះអ្វីក៏ទាំងនឹងរាល់បញ្ហាប្រឆាំងនឹងភពវាសនាងើបឡើងប្រឆាំងនឹងព្រមលីខើសំឡឹងឃើញគេមានមិនមិនដូចគេបាក់ទឹកចិត្តខ្លួនឯងមិនក៏កើតខុសគេចោលអ្នកមិនក៏មិនមើលអ្នកដែលខ្សត់ជាងយើងរួននៅតាមដងផ្លូវគ្មានទឹកហើយខ្វះភ្លើងតើពួកគេតស៊ូរួតដើម្បីអ្វីអ្នកប្រឆាំងនឹងព្រំលិខិតជាយាចបដូរយកចំណីអ្នកខ្លះជាជនពិការធ្វើការទាំងគ្មានដៃអ្នកខ្លះនេះចាស់ជរាសំលៀកកំបិតប្រយោជន៍កំរៃកន្លែងអាកោចរអ្នកមិនចង់ទៅតែវាជាវិញ្ញាសាឲ្យជីវិតដំរូវអ្នកឃ្លាតឆ្ងាយពីគ្រួសារអ្នកមករកការងារធ្វើបំបែកនៅភពវាសនាដែលចាក់ពីឋានលើត្រូវជំនះអ្នកព្រំលិខិតប្រឹងតស៊ូដែលអំពើសុចរិតពួកអនាថាយ៉ាងម៉េចឲ្យកុំខ្វល់នៅលទ្ធផលនៃជនទាំងនោះគឺជាជនកាក់សំណល់ជាលំប្រជាមិនព្រមលេខិនគង់គិតថាអ្នកត្រូវដួលពេលនេះអ្វីក៏អាចធ្វើបានបើសិនជាអ្នកខំប្រឹងតស៊ូជាងនេះអ្វីក៏ទាំងនៅរាល់បញ្ហាប្រឆាំងនឹងភពវាសនាងើបឡើងប្រឆាំងនឹងព្រមលេខិនចង់មានដូចចេកម៉ាឬចង់ស៊ូនៅជួបម៉ាជិះដូរនៅគ្រឿងអាភៀននៃគ្រឿងញៀនហើយលោកកាឆាគំរូថោកទៀមអ្នកគំយកខ្លួនចិត្តខ្ញុំសរសើរលោកតាស៊ីក្លូខំស្រាក់ស្រាក់ទាំងព្រេងងងឹតអ្នកមានផ្ទះសម្បែងមានលុយរៀនមិនខំរៀនឯអ្នកក្រមហាក្រយកដីសាច់ធ្វើក្តារខៀនទៅស៊ូនៅក្រោមចង្គៀងសាធារណៈនៃយកថងស្បោងធ្វើកតាបដើរពីសួនទៅដល់ថ្នាក់ក៏ដូចជាសន្និសីទខំធ្វើការយកលើសិក្សាជំនាញនុជនមួយចំនួនមើលងាយថាគ្មានប្រាជ្ញាសរេឡាមិនទាន់ចិត្តអញប្រាប់មេឯងដេញចេញពួកអាថោកទៀមទាំងនេះមានលុយតែគួររលីងឲ្យតែមានឡានលុយបង្កើតគណនីអតិពលគុណអភិជនធ្វើឲ្យសង្គមនេះគ្មានរបៀបពួកអានិតបមិនខាតទុកវាក៏មិនចំណេញមិនវាយបំបែកបាយច្រកចូលបើកប់នៅវារិញវារិញជួយលំប្រជាមិនព្រមលេខិនគង់គិតថាអ្នកត្រូវដួលពេលនេះអ្វីក៏អាចធ្វើបានបើសិនជាអ្នកខំប្រឹងតស៊ូជាងនេះអ្វីក៏ទាំងនៅរាល់បញ្ហាប្រឆាំងនឹងភពវាសនាប្រទេសនេះមានច្បាប់បទល្មើសនៃព្រំមិនទាន់ទូអូ
ក្រិតចៃក្នុងច្បាប់គិតកម្មរឿងព្រមតាន់នៃមិត្រា200តែហ៊ានធ្វើខ្លាចជីវិតរចិនតាន់ដិតប្រយ័ត្នសយបើខឹងឬអន់ចិត្តក៏ប្រាច់ជីវិតពួកទាំងនោះគេមើងយីយើងយើងត្រូវខំដកកម្រិតកុំភ័យផាត់ត្រូវតែតស៊ូឲ្យរួចបើទ្វារវាជាប់សៅហើយធ្វើចេះកក់បង្អួយសង្ឃឹងអ្នកមើងយីយើងតាមរូបមន្តកុំប្រើអំពើហិង្សាបញ្ចេញនៃក្បាច់គុណយើងប្រើសមត្ថភាពឲ្យនឹងកំណត់តស៊ូអ្នកកងតែជោគជ័យឆាប់ឬក៏យូរមិនធ្វើការអង្គុយចាំតែរអ៊ូចង់មានទៅទូទាយប្រឹងតើរកគ្រូជួយខ្លួនឯងឲ្យអស់ពីចិត្តនឹងកាប់ឈរឡើងខ្ញុំដាស់ទឿនប្រឆាំងនឹងព្រមលិខិតឈរឡើងប្រឆាំងមិនព្រមលិខិតកុំគិតថាអ្នកត្រូវលួងពេលនេះអ្វីនឹងអាចធ្វើបានបើសិនជាអ្នកកុំប្រឹងតស៊ូជាងនេះអ្វីកុំតែនឹងរងបញ្ហាប្រឆាំងដល់ពពិស្នាណានដែលរស់ស្រួលដែលមិនធ្លាប់តស៊ូមុននឹងរស់ស្រួលទេតែនឹងតស៊ូរបស់អ្នកគ្នាកុំបាក់ទឹកចិត្តកុំសលឹងឃើញគេមានឲ្យបាក់ទឹកចិត្តខ្លួនឯងថាខ្លួនឯងមិនកើតមិនដូចគេយើងត្រូវមើលអ្នកដែលអន់ជាងយើងមិនក៏គេមិនដូចយើងយើងនៅតែល្អជាងគេគ្មានអ្នកណាល្អជាងមិនណា